ប្រិមិត្តយើងមកបន្តតាមដាននៅព័ត៌មានថ្មីជាបន្តទៅទៀតហើយសម្រាប់ពេលនេះដែរ Channel សុកលេញូក៏មានអត្ថបទព័ត៌មានថ្មីពីរទៀតសម្រាប់ចែករំលែកទៅដល់ពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ដែលព័ត៌មានថ្មីនេះពាក់ព័ន្ធទៅនឹងប្រធានាធិបតីបារាំងលោកម៉ាក្រុងជំរុញឲ្យសហរដ្ឋអាមេរិកលុបចោលបំរាមនាំចេញវ៉ាក់សាំង COVID-19 ប្រិយមិត្តចង់ជ្រាបសេចក្តីល្បិតនៃព័ត៌មាននេះកាន់តែច្បាស់បន្ថែមទៀតនោះសូមតាមដានទាំងអស់គ្នាជាមួយនឹង Channel សុកលេញូទីក្រុងប៉ារីសប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបានអំពាវនាវឲ្យសហរដ្ឋអាមេរិកលុបចោលការរឹតបន្តឹងឬបំរាមលើការនាំចេញវ៉ាក់សាំង COVID-19 និងវត្ថុធាតុដើមសំខាន់ដែលចាំបាច់សម្រាប់ផលិតវ៉ាក់សាំងនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃអាទិត្យទី 9 ខែឧសភាឆ្នាំ 2021 នេះការអំពាវនាវរបស់លោកម៉ាក្រុងធ្វើឡើងចំពេលសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសអឺរ៉ុបមួយចំនួនកំពុងខ្វែងគំនិតគ្នាជំរុញមធ្យោបាយបង្កើនការផលិតវ៉ាក់សាំងទូទាំងពិភពលោកក្រោយរដ្ឋបាលរបស់លោក Joe Biden ប្រកាសគាំទ្រលើកលែងបាតង់វ៉ាក់សាំងបើតាមលោកម៉ាក្រុងការបង្កើនការនាំចេញនិងការផលិតទើបជាមធ្យោបាយល្អមួយក្នុងការដោះស្រាយវិបត្តិ COVID-19 នាពេលបច្ចុប្បន្នប្រធានាធិបតីរូបនេះបានគូបញ្ជាក់បន្ថែមថាគន្លឹះសំខាន់ដើម្បីផលិតវ៉ាក់សាំងឲ្យបានកាន់តែលឿនរហ័សសម្រាប់ផ្គត់ផ្គង់បណ្ដាប្រទេសក្រីក្រទាំងអស់ឬបណ្ដាប្រទេសមានប្រាក់ចំណូលមធ្យមនោះគឺបង្កើនការផលិតលោកបន្ថែមថាសហរដ្ឋអាមេរិកគួរតែលុបចោលការរដ្ឋបិទមិនត្រឹមតែលើការនាំចេញវ៉ាក់សាំងប៉ុណ្ណោះទេប៉ុន្តែគឺត្រូវលុបចោលការរដ្ឋបិទលើការនាំចេញវត្ថុធាតុដើមសម្រាប់ផលិតវ៉ាក់សាំងផងដែរដែលកំពុងបង្កការរាំងស្ទះដល់ការផលិតគួរបញ្ជាក់ថាបច្ចុប្បន្នវ៉ាក់សាំង 1.25 ពាន់លានដូសត្រូវបានប្រើប្រាស់ឬចាក់ជុំវិញពិភពលោកប៉ុន្តែវ៉ាក់សាំងតិចជាង 1% ប៉ុណ្ណោះត្រូវបានប្រើប្រាស់ក្នុងបណ្ដាប្រទេសក្រីក្រចំនួន29នៅជុំវិញពិភពលោកហើយវ៉ាក់សាំងភាគច្រើនស្ថិតនៅកណ្ដាប់ដៃប្រទេសអ្នកមានដូចជាសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដែលត្រូវបានគេរាយការណ៍ថាបានទិញវ៉ាក់សាំងស្តុកទុកលើសមិនប្រើរាប់លានដូសប្រិយមិត្តព័ត៌មាននេះផងដែរក៏ឈានមកដល់ទីបញ្ចប់ឥឡូវនេះសូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ជាបន្តដែលព័ត៌មានទី2នេះពាក់ព័ន្ធទៅនឹងចិនអះអាងថាកំណាត់ក្របរ៉ុកែត Long March B5 ធ្លាក់នៅឯមហាសមុទ្រឥណ្ឌាប្រិយមិត្តចង់ជ្រាបសេចក្តីល្បិតនៃព័ត៌មាននេះកាន់តែច្បាស់បន្ថែមទៀតនោះសូមតាមដានទាំងអស់គ្នាជាមួយនឹង Channel សុកលេញូទីក្រុងប៉េកាំងប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានឲ្យដឹងថាកំណាត់ក្របរ៉ុកែតដ៏ធំរបស់ចិនបានធ្លាក់នៅឯមហាសមុទ្រឥណ្ឌានាថ្ងៃអាទិត្យទី 9 ខែឧសភាឆ្នាំ 2021 នេះដោយភាគច្រើននៃសមាជិករបស់វាត្រូវបានបំផ្លាញនៅពេលដែលត្រឡប់ដល់បរិយាកាសផែនដីវិញនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី 9 ខែឧសភាឆ្នាំ 2021 នេះបើតាមប្រព័ន្ធផ្សព្វផ្សាយចិនផ្នែកជាច្រើននៃក្របរ៉ុកែត Long March B5 បានត្រឡប់មកដល់បរិយាកាសផែនដីវិញនៅម៉ោង 10:24 នាទីនៃព្រឹកថ្ងៃអាទិត្យម៉ោងនៅទីក្រុងប៉េកាំងហើយបានធ្លាក់នៅទីតាំងមួយដែលមានកូអឌូណេរយៈបណ្ដោយខាងកើត 72.44 ដឺក្រេនិងរយៈទទឹងខាងជើង 2.65 ដឺក្រេកូអឌូណេនេះដៅចំណុចធ្លាក់នៅក្នុងមហាសមុទ្រនៃភាគនិរតីនៃប្រទេសឥណ្ឌានិងស្រីលង្កាចំណែកឯបំណែកភាគច្រើននៃក្របរ៉ុកែតនេះបានផ្ទុះឆេះនៅក្នុងបរិយាកាសផែនដីគួរបញ្ជាក់ថាការពីថ្ងៃសុក្រកន្លងទៅនេះឆ្លើយតបចំពោះបណ្ដាសារព័ត៌មានលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកដែលបានកំពុងផ្សព្វផ្សាយយ៉ាងច្រើនពីការធ្លាក់ចុះមកវិញនៃកំណាត់គ្រាប់រ៉ុកែតចិននោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនពីនបានអះអាងតបទៅវិញថាវាមានហានិភ័យគឺស្ថិតក្នុងកម្រិតទាបបំផុតលោកវ៉ាងវិនពីនបានប្រាប់អ្នកបណ្ដាសារព័ត៌មាននៅក្នុងទីក្រុងប៉េកាំង
យ៉ាងដូចនេះថាភាគរយដែលវានឹងអាចបង្កគ្រោះថ្នាក់ដល់សកម្មភាពអាកាសចរនិងមនុស្សម្នាក់នៅលើផែនដីគឺពិតជាទាបខ្លាំងណាស់លោកវ៉ាងវិនពីនបានសង្កត់ធ្ងន់ថាបំណែកនានារបស់វានឹងត្រូវបំផ្លាញខ្ទេចខ្ទីនៅពេលវាធ្លាក់បុកបរិយាកាសផែនដីប្រិយមិត្តព័ត៌មាននេះផងដែរក៏ឈានមកដល់ទីបញ្ចប់ជាចុងក្រោយ Channel D សុកលេងញូក៏សូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានព័ត៌មានរបស់ Channel D សុកលេងញូនិងដើម្បីទទួលបានវីដេអូថ្មីៗឬព័ត៌មានថ្មីៗជាបន្តទៅទៀតសូមប្រិយមិត្តជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹង